ចាសសួស្តីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំមានមុខម្ហូបមួយចង់បង្ហាញបងប្អូនពីរបៀបខម៉ាំជាមួយនឹងអណ្ដាតជ្រូកហើយនឹងជើងជ្រូកបងប្អូនតាមចំណង់ចំណូលចិត្តរបស់បងប្អូនបងប្អូនអាចដាក់លាយជាមួយត្រីក៏បានសាច់សុទ្ធក៏បានតែហើយខម៉ាំអណ្ដាតជ្រូករបស់យើងនេះគ្រឿងផ្សំវាយើងមានដូចជានេះគឺជាអណ្ដាតជ្រូកលាយជាមួយជើងជ្រូកយើងយើងមានម៉ាំត្រីនេះចំនួន1ខាំបងប្អូនស្ករត្នោតស្លឹកក្រូចសើចរំដេងខ្ទឹមសម្ទេសប៊ីចេងទឹកត្រីប្រេងខ្យងទឹកដូងបងប្អូនទឹកដូងនេះគឺខ្ញុំដាក់ក្នុងទូទឹកកកវាកកយើងបានវាអត់បងប្អូនហើយយើងមានលបោយដូចជាសណ្ដែកបណ្ដោះត្រសក់ជីគ្រប់មុខមានម្ទេសដៃនាងហើយនឹងដើមចេកខ្ចីទៅតាមចំណងចំណូលចិត្តរបស់យើងបងប្អូនអាចដាក់លបោយໄວផ្សេងទៀតក៏បានជ្រងចេកកាស្មៅឬមួយក៏ទ្រាប់អីផ្សេងផ្សេងទៀតតាមចំណងចំណូលចិត្តរបស់យើងស្អាយើងដែរមានសាច់តែចិត្តយើងចឹងឥឡូវមុននឹងចាប់ផ្ដើមធ្វើនឹងសូមបងប្អូនជួយលក្ខណៈរបស់នាងខ្ញុំម្នាក់មួយម្នាក់មួយផងណាចាសសូមអរគុណច្រើនតែឥឡូវយើងចាប់ផ្ដើមហាន់សាច់ឬក៏កាប់ជើងជ្រូករបស់យើងដើម្បីយកទៅខយើងហាន់វារៀងខចឹងមកយើងហាន់វារៀងកង់ដុំដុំចឹងទៅកុំឲ្យតូចពេកទៅធំពេកយើងរៀងត្រឡន់បងប្អូនSack.
ដូងរបស់យើងដែលដាក់ចូលក្នុងទូទឹកកកឥឡូវវាកកមានដាក់ខ្ទិះដូងម្ដងទៅមកយើងដាក់ប្រេងខ្យងហើយយើងដាក់ប៊ីចេងបន្តិចយើងរងាស់វាបន្តិចទេបងប្អូនបន្តមកសាំយើងដាក់ម៉ាំចាប់ផ្ដើមដាក់ម៉ាំម៉ាំយើងនេះវារៀងជូរហើយយើងមិនចាំបាច់ដាក់អំពិលទៀតទេយើងរងាស់ជាមួយគ្នាទៅឲ្យវាឈ្ងុយរងវាយើងរៀងទុកទៅហើយយើងដាក់ខាញ់ទឹកបន្តិចទៅបងប្អូនដើម្បីរងាស់វាឲ្យខរបស់យើងខុយរៀបចំហាន់ល្បោយវាបងប្អូនយើងហាន់ល្បោយវានេះគឺជាដើមចេកណាំវ៉ាគេយកតែបដូរខ្ចីមកយើងហាន់វារៀងស្ដើងស្ដើងទៅយើងយកទៅត្រាំទឹកទៅកុំឲ្យវាខ្មៅអត់ខ្លួនចែកឥឡូវបងប្អូនខរបស់យើងបានងាស់យើងកូបហើយខម៉ាំហ្នឹងគឺយើងតម្រូវឲ្យខគោកបងប្អូននេះគឺម៉ាំរបស់យើងវាលួយហើយនេះចាឥឡូវយើងអាចប្រឡូតបានចាឥឡូវយើងដួសវាបងប្អូនបងប្អូនមួយតំណងឆ្ងាញ់ណាស់គឺយើងដាក់កណ្ដាលមកតើបាញ់ដាក់ល្បោយវាម៉ាំរបស់យើងបានធ្វើឲ្យរឹករាល់ពីយើងរៀបប្របោយអញ្ចឹងតាមដំណឹងនៅចិត្តរបស់បងប្អូនអាចដាក់ប្របោយច្រើនជាងនឹងក៏បានដែរចាឥឡូវនេះបងប្អូនខម៉ាំអណ្ដាតជ្រូកជាមួយជើងជ្រូកហើយនឹងខ្ទិះដូងរបស់យើងនេះបានហើយហើយបងប្អូនគេធ្វើខហ្នឹងគឺគេថតខគូបងប្អូនខរបៀបគប់ទឹកផុកផុកបន្ទាប់មកយើងមានប្របោយអែបជាមួយគឺគ្រប់មុខដៃត្រង់ដល់ដើមចេកខ្ចីមានកសក់ហើយនឹងទេតៃមានទៅម៉ែ
ត់ដួបាយច្រើនមិនញ៉ាំបានដែរច្រើនច្រើនមែនាងនាងតើបងបានជិះឡានជាមួយអូនខាងនាងជិះសាកែជាមួយអូនទៀតឡានអូនចូលញ៉ាំដែរ